ួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញពីចំណុចថ្មីៗមួយចំនួននៅលើ iOS 18ដែលខ្ញុំបានធ្វើការអាប់ដេតអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់អាប់ដេតឡើង iOS 18 version beta ចូល setting កន្លែង software update គឺយើងអត់ឃើញទេតើតែចូល website developer.apple.com ហើយធ្វើការ sign in ជាមួយនឹង Apple ID របស់អ្នកទាំងអស់គ្នាទើបយើងអាចធ្វើការអាប់ដេត version beta នឹងបានតែយល់ល្អកុំតាន់អាអីដោយសារ beta វាអាចនឹងជួបបញ្ហាតិចតួចតែសម្រាប់ខ្ញុំពេលដែលខ្ញុំអាប់ដេតទៅព្រមដល់ឥឡូវហ្នឹងគឺអត់ដែលមានបញ្ហាអីទេតែអ្នកខ្លះគាត់អាចនឹងជួបដែរអញ្ចឹងបើយល់ល្អចាំពេលដែលវាចេញ official ចាំអាប់ដេតចំណុចទី1ដែលខ្ញុំស្រឡាញ់ iOS 18គឺ home screen របស់វាលើកនេះ icon កម្មវិធីយើងអាចធ្វើការផ្លាស់ប្ដូរពណ៌ឲ្យស៊ីជាមួយនឹង wallpaper របស់យើងបានអញ្ចឹងនៅពេលដែលយើង hold វាឲ្យជាប់ហើយកន្លែង edit យើងចុចវាទៅវាមានពាក្យ customize customize នេះយើងអាចរើស automatic ឬក៏យក dark dark វាបែបវិញកម្មៅហើយ line នេះគឺសធម្មតាបាទដូចទម្រង់ចាស់អញ្ចឹងហើយមួយទៀតចុងក្រោយគេនេះគឺប្ដូរពណ៌ពណ៌នេះយើងអាចដាក់ពណ៌អីក៏បានដែរ icon របស់យើងនឹងបើសិនជាយើងចង់ឲ្យវាស៊ីជាមួយនឹង wallpaper វាមានសញ្ញាដូចរូបប៊ិចនេះអញ្ចឹងយើងចុចលើអាហ្នឹងទៅអ្នកនរអស់គ្នាអូសមកឥឡូវដូចថាខ្ញុំឆ្លាញ់ពណ៌ឈាមជ្រូកបាទពេលដែលយើងអូសមកចំកន្លែង wallpaper ពណ៌ឈាមជ្រូក icon ក៏វាបដូរពណ៌ហ្នឹងដែរបើសិនជាខ្ញុំអូសវាមកកន្លែងផ្ទៃសអ icon វាចេញមកបែបរៀងពណ៌សដែរមួយទៀតគឺវាមានពាក្យ large នៅខាងលើនេះវាមាន small ហើយ large អញ្ចឹងនៅពេលដែលយើងចុច largeicon របស់វាប្រេកធំប៉ុន្តែវាបាត់អសបាត់ឈ្មោះកម្មវិធីអញ្ចឹងខ្ញុំប្រើថា small ទេវាស្រួលមើលជាងហើយចំណុចមួយទៀតតកតងជាមួយនឹង icon នេះយើងអាចធ្វើការ move វាទៅកន្លែងណាក៏បានដែរបាទខ្ញុំអាចអូសអានេះមកក្រោមអានេះទៅគៀនអានេះនៅលើទៅបានគ្រប់កន្លែងកាលមុនអត់ទេតែយើង move វាខុសទីតាំងវារត់ចូលតាមជួររបស់វាតែឥឡូវអត់ទេយើងចង់ move កម្មវិធីហ្នឹងទៅដាក់ខាងណាក៏បានដែរទី2គឺ control center control center របស់វាគឺលើកនេះយើងអាចធ្វើការ edit បន្ថែមអីបាននៅលើនោះផ្ទាល់តែម្ដងអញ្ចឹងពេលដែលយើងអូសមកគឺវាចេញមកបែបនេះហើយយើងអូសទៅលើទៅអានេះចូល music player អូសមួយទៀតគឺកន្លែងសម្រាប់យើងបិទបើក bluetooth wifi អីផ្សេងផ្សេងអញ្ចឹងកន្លែងទម្រង់ដើមរបស់វាយើងចុចសញ្ញាបូកនេះមកបាទយើងអាច add shortcut អីផ្សេងផ្សេងបានច្រើនទៀតโอเคចុច add control នេះច្រើនមែនទែនយើងអាច add បន្ថែមបានហើយសំខាន់យើងអាចបរិចបរួមបាទមុខងារផ្លូវកាត់ហ្នឹងដូច flashlight ខ្ញុំដាក់វាធំស្រួលពេលបើកមកខ្ញុំចុចបើក flash ទៅវាឃើញធំជាងវាស្រួលហើយសម្រាប់ភ្លើង flash ហ្នឹងគឺវាទំនើបជាងមុនយើងអាចអូសចុះឡើងដើម្បីឲ្យភ្លឺវាភ្លឺខ្លាំងឬក៏ភ្លឺតិចបាទអូសពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងសារ៉េភ្លើងរបស់វានឹងឲ្យសាច់ខ្លាំងឬក៏សាច់តិចអីចឹងទៅហើយសម្រាប់ widget របស់វាបាទ widget នេះយើងអាចបរិចប្រួមនៅលើនឹងបានតែម្ដងមិនបាច់លុបហើយត្រូវ add វិញម្ដងទៀតទេឧទាហរណ៍ថា weather តម្រងប៉ុណ្ណឹងខ្ញុំចង់ដាក់វាធំជាងនេះយើងគាត់អូសវាមកបាទបរិចទូចធំបានកាលមុនអត់ទេយើងចង់ add អាធំថាលុបអាទូចនឹងចោលទៅចូលទៅ add មួយទៀតបាទកន្លែង edit នេះ add widget នេះមកវាមានទម្រង់4ជ្រុងបាទនេះរៀងវែងអញ្ចឹងទៅកាលមុនយើងចង់ add ទូចធំអីតោះយើងចូល add ម្ដងទៀតតែឥឡូវមិនបាច់ទេចង់បាទអាទូចព្រមវាមកវាមិនមែនជាចំណុចអីដែលអស្ចារ្យទេតាមពិតអា widget អីអស់ហ្នឹងនៅលើ Android វាមានយូរហើយតែសម្រាប់ iPhone យ៉ាវាថ្មីមួយទៀតគឺការចាក់សោ app ហើយលាក់កម្មវិធីដែលយើងអត់ចង់ឲ្យគេឃើញ
ឧទាហរណ៍ថាខ្ញុំមានឯកសារសំខាន់សំខាន់ឬក៏មានសារដែលខ្ញុំអត់ចង់ឲ្យអ្នកដទៃឃើញចង្កែគេខ្ចីទូរស័ព្ទខ្ញុំយកទៅ call អញ្ចឹងទៅខ្ញុំខ្លាចគេបើកកម្មវិធីហ្នឹងអញ្ចឹងខ្ញុំអាចលាក់ឧទាហរណ៍ថា Facebook ខ្ញុំហូរលើកម្មវិធី Facebook ឲ្យជាប់វាលោតពាក្យ require face ID អញ្ចឹងខ្ញុំចុចលើវាមកហើយវាលោតផ្ទាំងមួយទៀតបើយើងយកខាងលើគឺវាអត់លាក់កម្មវិធីទេវាគ្រាន់តែថាពេលដែលយើងចូលកម្មវិធី Facebook វាទាមទារ scan មុខបាទ scan មុខទើបអាចចូលបានតែបើសិនជាវាអត់ scan ទេខ្ញុំងាកមុខចេញយើងចុចទៅគឺវាអត់ចូលទេតោះតែ scan មុខបាទទើបវាលោតចូលហើយមួយទៀតគឺយើងអាចលាក់កម្មវិធីនឹងបានខ្ញុំចុចហូលើកម្មវិធី Facebook នឹងមកចុច require face ID បាទទី2នេះវាដាក់ hide and require face ID អញ្ចឹងយើងអាចលាក់កម្មវិធីនឹងបានបាទអ្នកទាំងនេះឃើញបាត់កម្មវិធី Facebook នឹងបាត់ហើយរកឃើញទេហើយទោះបីជាយើងចូលកន្លែង search យើង search ឈ្មោះ Facebook ហ្នឹងក៏វាអត់ load កម្មវិធីនឹងមកដែរវាលាក់ចិត្តតែម្ដងអញ្ចឹងបើសិនជាយើងចង់រកវាយើងអូសវាមកក្រោយគេអស់មកកន្លែង app library អូសចូលក្រោមវាមានពាក្យ hidden អញ្ចឹងកន្លែង hidden ហ្នឹងគឺជាកន្លែងដែលយើងលាក់កម្មវិធីបើសិនជាខ្ញុំអត់ scan មុខទេខ្ញុំគ្រាន់តែចុចលើកន្លែង hidden ហ្នឹងគឺវាអត់ចេញទេតែពេលដែលខ្ញុំ scan មុខគឺវាបង្ហាញកម្មវិធី Facebook នៅមកហើយបើសិនជាខ្ញុំចង់ចូលកម្មវិធីហ្នឹងខ្ញុំចុចវា scan មុខមកតង់ទៀតទើបអាចចូលបានមុខងារនេះខ្ញុំគិតថាវាមានប្រយោជន៍ដោយសារតែពេលខ្លះយើងមានកម្មវិធីឬក៏មានអីមួយដែលយើងចង់លាក់អត់ចង់ឲ្យគេឃើញបាទយើងអាចលាក់វាទុកទៅចំណុចពិសេសមួយទៀតហ្នឹងគឺកម្មវិធី password កម្មវិធីថ្មីដែលគេ add នៅលើ iOS 18ហ្នឹងអញ្ចឹងកម្មវិធីហ្នឹងវានឹងធ្វើការ store រាល់ password របស់អ្នកទាំងអស់គ្នាមិនថា password Wi-Fi Facebook IG រាល់កម្មវិធីដែលយើងប្រើដូច Netflix អីជាដើមព្រោះអ្នកខ្លះគាត់អាសាភ្លេចចុងកែយើង log in ចូលហើយយើងភ្លេច password ខ្លួនឯងខ្ញុំជួបច្រើននៅមិត្តភ័ក្តិខ្ញុំបាទអញ្ចឹងកម្មវិធីហ្នឹងវានឹង store រាល់ password ទាំងអស់នៅក្នុងនឹងតែម្ដងដូចកន្លែង Wi-Fi ពេលដែលខ្ញុំចូលកន្លែង Wi-Fi នេះសុទ្ធតែជា Wi-Fi ដែលខ្ញុំធ្លាប់ធ្វើការ connect ជាប់ខ្ញុំទៅអង្គុយកាហ្វេអញ្ចឹងទៅខ្ញុំប្រើ Wi-Fi របស់គេបាទដូច April Cafe នេះអញ្ចឹងចូលមកចុចកន្លែង password មកគឺវាបង្ហាញ password Wi-Fi ហេនេះយូរហើយខ្ញុំប្រើតាំងចង់2ឆ្នាំមុនវាជាប់ប្រហែលជាវាជាប់ជាមួយនឹង iCloud របស់ខ្ញុំហើយកន្លែង All នេះគឺជាកន្លែងដែល store ទុករាល់ password កម្មវិធី Facebook អីរបស់យើងទាំងអស់ហ្នឹងនេះមានទាំងអស់ដូច WowNow UB Connect អីនេះកម្មវិធីខ្លះខ្ញុំធ្លាប់ភ្ជាប់ខ្ញុំធ្លាប់បង្កើត account តែខ្ញុំអត់ចាំទេតែពេលដែលចូលមកគឺវាជាប់នៅទាំងអស់ឧទាហរណ៍ថាកម្មវិធី Netflix គឺវាមាន username ហើយ password របស់ខ្ញុំអញ្ចឹងបើសិនជាខ្ញុំចុច password ហ្នឹងទៅគឺវាបង្ហាញលេខ password ហ្នឹងមកឲ្យវាងាយស្រួលមែនទែនពីព្រោះពេលខ្លះយើងអាចនឹងភ្លេចយើងអាចនឹងភ្លេច password របស់យើងជាមួយនឹងកម្មវិធីហ្នឹងឬក៏ភ្លេច password Facebook អីហ្នឹងគឺយើងអាចចូលរមើលនៅក្នុងហ្នឹងបានបាទហើយពេលដែលចូលគឺវាទាមទារ scan មុខរបស់យើងមកតង់សិនទើបអាចចូលបានអញ្ចឹងអានឹងវាសុវត្ថិភាពដែរមួយទៀតគឺ lock screen របស់យើងកម្មវិធី2ខាងក្រោមនេះកាមេរ៉ាជាមួយនឹងភ្លើង flash កាលមុនយើងអត់អាចដូរបានទេប៉ុន្តែឥឡូវគឺអាចដូរបានអញ្ចឹងយើងហូរវាឲ្យជាប់មកចុច customize បាទ lock screen បើសិនជាអត់ចង់ប្រើ flash ទេយើងដកវាចោលហើយ add shortcut ថ្មីទៅខ្ញុំដាក់ alarm clockបាទហើយកាមេរ៉ាខ្ញុំអាច add អីផ្សេងបានដាក់ Casio យើងសម្រាប់ដាក់កម្មវិធីដែលយើងប្រើចាំបាច់ញឹកញាប់អាហ្នឹងវារហ័សពេលយើងត្រូវការចូលប្រើកម្មវិធីហ្នឹងមួយទៀតគឺកម្មវិធី Photo វារៀងថ្មីបន្តិចរដូវពេលដែលយើងចូល Photo មកគឺវាបែបនេះប៉ុន្តែឥឡូវហ្នឹងពេលដែលចូលមកគឺវាមានអាល់ប៊ុមរបស់វានៅខាងក្រោមមានអានេះរូបជុំជុំមិត្តភ័ក្តិរបស់ខ្ញុំវាប្រមូលផ្ដុំជាអាល់ប៊ុមឲ្យយើងហ្មងហើយនេះ memory អនុស្សាវរីយ៍ចាស់ចាស់បាទរូបភាពដែលយើងថតជាមួយគ្នារាប់ឆ្នាំដោយអាល់ប៊ុមខាងក្រោយនេះគឺខ្ញុំថតជាមួយបងខ្ញុំ
យូរឆ្នាំអីយើងអាសាថតរួមមួយគ្នាអញ្ចឹងវាបណ្ដុំនៅក្នុងអាល់ប៊ុមនឹងឲ្យយើងតែម្ដងបាទធនេធនេអាចអង្គុយអូសមើលរូបចាស់ចាស់លេងបានសម្រាប់ Photo នៅពេលដែលយើងចុច Search ឧទាហរណ៍ថាខ្ញុំ Search 2ឆ្នាំមុន2 years ago អូខេវានឹង load រូប2ឆ្នាំមុនមកឲ្យអានេះរូបដើរលេងហើយនៅពេលដែលយើងចូល Edit រូបបាទគឺវាចេញទម្រង់មកបែបនេះពេលដែលយើងបើកមើលរូបហើយយើងចង់ Edit គឺចុចកន្លែងនេះមកអូខេការ Edit គឺដដែលផ្ទៃ interface វាមានបដូរទេមួយទៀតគឺកម្មវិធី Note អញ្ចឹង Note លើកនេះយើងមិនត្រឹមតែអាចសរសេរកំណត់ចំណាំអីផ្សេងៗបានទេយើងអាច record សំឡេងទុកបានទៀតបាទចុចលើសញ្ញានេះឃើញវា load ពី record audio យើងចុចអានឹងមកហើយយើងអាចធ្វើការ record សំឡេងរបស់យើងបានហើយសំឡេងនឹងវានឹង store ទុកនៅក្នុង note នឹងតែម្ដងអានេះវាជាភាពងាយស្រួលមួយសម្រាប់អ្នករៀនឬក៏អ្នកធ្វើការដែលគាត់ចូលចិត្ត note ហើយគាត់ត្រូវការថតសំឡេងអីទុកចឹងទៅអញ្ចឹងវានៅក្នុង note នឹងទាំងអស់ហើយសម្រាប់ការថតសំឡេងនោះបើសិនជាយើងនិយាយជាភាសាបរទេសភាសាអង់គ្លេសវានឹង load អក្សរមករបៀប transcribe ប៉ុន្តែសម្រាប់ភាសាខ្មែរវាអត់ស្គាល់ទេដូចខ្ញុំ record សំឡេងបានតិចមែនអញ្ចឹងវាមាន load ពាក្យនៅខាងក្រោមនេះជាពាក្យដែលយើងនិយាយចេញមកបាទប៉ុន្តែវាស្គាល់តែប្រមាណភាសាទេដូចជាភាសាអង់គ្លេសជាដើមអូខេមួយទៀតគឺកម្មវិធី Casio ខ្ញុំចង់បង្ហាញនៅលើ iPad វិញព្រោះ iPad វាធំវាស្រួលមើលហើយកម្មវិធី Casio ហ្នឹងក៏ទើបតែមានលើកដំបូងនៅលើ iPad ដែរពេលដែល Apple គាត់ប្រកាសកម្មវិធី Calculator នឹងនៅលើ iPad មានអ្នកសោកចំអកច្រើនដោយសារគេគិតថាវាគ្រាន់តែជាកម្មវិធីតូចតាចមួយហេតុអីធ្វើដូចភ្នាក់ផ្អើលខ្លាំងម៉េះតាមពិតដំបូងក៏ខ្ញុំគិតចឹងដែរតែពេលដែលយើងអាប់ដេតហើយយើងសាក់តេសប្រើវាទៅយើងដឹងថាកម្មវិធីគិតលេខរបស់ iOS ហ្នឹងគឺវាពិសេសខ្លាំងមែនទែនពេលដែលយើងចូលកម្មវិធី Calculator ចូលមកដំបូងគឺវាចេញមកបែបនេះវាជាកម្មវិធីគិតលេខធម្មតាទេហើយរូប icon ខាងក្រោមនេះពេលដែលយើងចុចគឺវាមាន scientific បាទ scientific គឺវាចេញមកបែបនេះហើយមួយទៀតគឺ matte note matte note នេះពិសេសខ្លាំងមែនទែនដែលយើងសរសេរលំហាត់ឲ្យវាជួយដោះស្រាយឲ្យយើងឧទាហរណ៍ថាខ្ញុំសរសេរ x ស្មើ10 y ស្មើ15អញ្ចឹង x បូក y ចែក2ស្មើ 12.5 ដោយសារតែខ្ញុំអត់មានប៊ិចបើមានប៊ិចទេយើងសរសេរទៅវាស្រួលមើលវាស្អាតជាងនឹងអញ្ចឹងការកណនាលេខគឺវាផ្ដល់ចម្លើយមកត្រឹមត្រូវខ្លាំងមែនទែនលំហាត់ប្រាកដជាងនឹងក៏វាអាចដោះស្រាយបានដែរតែខ្ញុំគិតថាអានេះវាល្អតែក៏វាមានចំណុចដែលមិនល្អដែរជាពិសេសសិស្សក្មេងៗដែលគាត់រៀនយើងកុំឲ្យគាត់ប្រើព្រោះតែពេលប្រើទៅខួរក្បាលគាត់អត់ព្យាយាមគិតទេសរសេរមកគឺវាចាញ់ចម្លើយឲ្យហ្មងអានេះវាជា AI ដែលវាមានប្រយោជន៍ខ្លាំងមែនទែនដូចអ្នកនរគ្នាឃើញ Apple គាត់បរិຫານអញ្ចឹងកណិលបានល្អហើយលឿនហើយត្រឹមត្រូវមែនទែនមិនថាលំហាត់ដែរប្រាកដប៉ុណ្ណាទេមួយទៀតគឺ convert អញ្ចឹងនៅក្នុងកម្មវិធី calculator ហ្នឹងវាមាន convert នៅខាងក្រោមគេនេះយើងចុចបើក convert នឹងមកគឺវាធ្វើការបង្ហាញពីអត្រាបដូរប្រាក់ឥឡូវឧទាហរណ៍ថាលុយខ្មែរ4000រៀលខ្ញុំវាយ4000លុយខាងក្រោមគឺលុយបាតលុយថៃវាស្មើនឹង 35.83 បាតយើងអាចឬជាលុយដុល្លារលុយជប៉ុនលុយអីក៏មានដែរនៅក្នុងហ្នឹងហើយអាចធ្វើការជ្រើសរើសវាមានដូចជា temperature បាទ area អានេះវាមិនមែនអីពិសេសណាស់ណាទេយើងអាច download កម្មវិធីប្រើក្រៅបានប៉ុន្តែសម្រាប់ Apple គឺគាត់ដាក់មកជាប់នៅក្នុងកម្មវិធី calculator ប្រើជាមួយគ្នាបានតាមពិតវានៅមានមុខងារពិសេសពិសេសច្រើនទៀតដូចជា Apple Intelligent Apple Intelligent គឺជា AI ប៉ុន្តែគេអត់ទាន់ដាក់ឲ្យប្រើនៅលើ iOS 18 version beta ជំនាន់ដំបូងនឹងទេខ្ញុំអត់ដឹងថាគេនឹងដាក់ឲ្យប្រើនៅពេលណាទេអាចនឹងពេលប្រកាសចេញ iPhone 16 Pro Max ក៏ថាបានដែរពីព្រោះ AI របស់ Apple ដែលតាមការបង្ហាញរបស់គេគឺវាមានភាពឆ្លាតវៃច្រើនមែនទែន
ដូចជាការបង្កើត chain emoji ប្រើ chat GPT បានហើយជាមួយនឹងមុខងារពិសេសអីច្រើនទៀតខ្ញុំឃើញមានមុខងារមួយដែល Android មានយូរដែរដូចជាការ edit រូបភាពលុប object ចេញពីរូបថតដែលមាននៅលើ Google Pixel ហើយទូរស័ព្ទ Android មួយចំនួនដូចជា S24 Ultra ហ្នឹងក៏មានដែរតែឥឡូវ Apple ក៏គាត់ចេញមុខងារហ្នឹងដែរហើយមានអីផ្សេងច្រើនទៀតដែលអត់ទាន់មានណាគេតេសបានទេសូម្បីតែ Siri ក៏មានភាពឆ្លាតវៃជាងមុនច្រើនអញ្ចឹងខ្ញុំនឹងចាំមើលថាពេលដែលគាត់ release AI ហ្នឹងឲ្យតេសសាកប្រើខ្ញុំនឹងធ្វើការតេសហើយបើមានអីថ្មីមានអីពិសេសខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយអូខេអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាប៉ុណ្ណឹងតាមពិតវាមានមុខងារច្រើនទៀតតែគ្រាន់តែមុខងារខ្លះវាអត់ត្រូវជាមួយនឹងការប្រើប្រាស់ស្រុកខ្មែរយើងដូចជា message ដែលយើងអាចធ្វើការភ្ជាប់ទៅកាន់ផ្កាយរណបសម្រាប់ធ្វើការផ្ញើសារទៅគ្នាទៅវិញទៅមកនៅពេលដែលយើងដើរព្រៃឬក៏ឡើងភ្នំកន្លែងដែលអត់មានសេវាយើងអាចប្រើភ្ជាប់ជាមួយនឹងផ្កាយរណបបានតែហ្នឹងស្រុកខ្មែរយើងប្រើអត់បានទេបានតែប្រទេសជឿនលឿនមួយចំនួនទេដែល Apple ក៏ release ឲ្យប្រើសូម្បីតែកម្មវិធី message ក៏អញ្ចឹងដែរយើងអាចកំណត់ពេលវេលាយើងចង់ផ្ញើសារទៅគេពេលណាពេលដល់ម៉ោងហ្នឹងគឺវាផ្ញើចេញអូតូប៉ុន្តែខ្ញុំសាក់ឆែកមើលនៅលើ iPhone របស់ខ្ញុំគឺវាអត់មានទេតែឃើញបើទេគេធ្វើគេមានអញ្ចឹងប្រហែលជាស្រុកយើងវាប្រើអត់បានក៏ថាបានឬមួយក៏ដោយសារ version ដែលខ្ញុំ update ហ្នឹងវាអត់ទាន់ចេញអូខេអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ទិញ iPhone iPad tablet ទូរស័ព្ទ Android អីទាំងអស់អាចជួយមករកទិញបាននៅហាងលក់ទូរស័ព្ទដៃនីកាជាមួយនឹងការធានាត្រឹមត្រូវផ្ដល់ទំនុកចិត្តខ្ពស់បាទមាន6សាខាអ្នកទាំងអស់គ្នាទិញនៅណាក៏សេវាកម្មដូចគ្នាដែរអញ្ចឹងអរគុណច្រើនមែនទែនចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត